Hello everyone បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនមួយយកមកចែករំលែកអ្នកទាំងអស់គ្នាបាទមេរៀនដែលខ្ញុំលើកយកមកថ្ងៃនេះគឺទាក់ទងទៅនឹង clear កិរិយាសព្ទដែលក្នុងភាសាអង់គ្លេសយើងហៅថា verb phrase បាទ verb phrases យើងប្រើថា clear កិរិយាសព្ទហើយសូមបញ្ជាក់អ្នកទាំងអស់គ្នាផងដែរថាមេរៀននេះសម្រាប់កម្រិត beginner កម្រិត elementary ហើយសម្រាប់អ្នកដែលលើកម្រិត elementary ក៏អាចមើលបានដែរដើម្បីជាការរំលឹកបាទអូខេអញ្ចឹងជាទូទៅនៅក្នុងភាសាអង់គ្លេសកាលណាយើងមានកិរិយាសព្ទមួយយើងអាចបំបែកទៅជា clear ច្រើនអញ្ចឹងខ្ញុំលើកយកឧទាហរណ៍មួយដូចជាកិរិយាសព្ទ go បាទ go អញ្ចឹង go ហ្នឹងគឺជាកិរិយាសព្ទវាជា verb ហើយយើងប្រែថាទៅបាទយើងប្រែថាទៅអញ្ចឹងគ្រាន់តែកិរិយាសព្ទ go មួយនេះយើងបំបែកទៅជា clear បានច្រើនមែនទេបាទហើយមានច្រើនជាងនេះទៀតអានេះគ្រាន់តែជាឧទាហរណ៍ដែលខ្ញុំលើកយកមកទេបាទចង់បញ្ជាក់អ្នកទាំងអស់គ្នាដែរថានៅក្នុងភាសាអង់គ្លេសបើសិនជាយើងរៀនតាមរបៀបការបំបែក clear បែបនេះវាធ្វើឲ្យយើងឆាប់ចេះនិយាយលឿនហើយនឹងឆាប់ចេះសរសេរលឿនបាទបើសិនជាយើងរៀនតែពាក្យមួយឆ្កុយទៅនិយាយទៅយើងចេះដែរប៉ុន្តែវាយឺតបាទវាយឺតហើយអត់សូវបែកលឿនទេបាទបែកកន្លែងនេះគឺបែកគំនិតបែកប្រាជ្ញានៃការរៀនភាសាអង់គ្លេសមិនមែនបែកអីផ្សេងទេបាទអូខេអញ្ចឹងខ្ញុំឧទាហរណ៍ថ្ងៃនេះគឺ go ហ្នឹងប្រែថាទៅហើយយើងយកមកផ្សំជាមួយនឹងពាក្យផ្សេងដូចជា clear នេះ go to the gym go to the gym បាទហើយ gym នេះប្រែថា gym ហ្នឹងកន្លែងហាត់ប្រាណណាបងប្អូនខ្ញុំសូមប្រែថា gym ចាស់បាទបងប្អូនស្គាល់ហើយកន្លែងហាត់ប្រាណអូខេកន្លែងគេលើកដុំដៃកន្លែងគេទៅហាត់យកសាច់ដុំឬក៏សម្រាប់ហាត់ផ្នែកផ្សេងនៃរាងកាយហ្នឹងទៅបាទអញ្ចឹង go to the gym យើងប្រែថាទៅ gym បាទពេលនេះយើងបំបែកបានមួយហើយ go to the gym ហើយបន្តមកទៀតយើងមាន go to the cinema go to the cinema បាទ cinema ហ្នឹងយើងប្រែទៅថារោងកុនបាទកន្លែងប្រចាំងកុនបាទហើយបើយើងទៅរោងកុនគឺយើងទៅធ្វើអីគឺទៅមើលកុនហ្នឹងឯងបាទអញ្ចឹងgo to the cinema គឺយើងប្រែថាទៅមើលកុនបាទអញ្ចឹងយើងបានពីរហើយអញ្ចឹងបន្តមកទៀតយើងមានschool ពាក្យថា school នោះយើងប្រែថាសាលារៀនអូខេ go to school យើងប្រែថាទៅសាលារៀនអូខេទៅសាលារៀនហើយមួយទៀតយើងមានពាក្យថា work នេះយើងប្រែថាធ្វើការណាធ្វើការ go to work គឺទៅធ្វើការបាទទៅធ្វើការហើយបន្តមកទៀតយើងមាន party ពាក្យថា party ន័យរបស់វាគឺជប់លៀងបាទពិធីជប់លៀងណាបាទដល់ពេល go to the party បានន័យថាទៅជប់លៀងទៅចូលរួមពិធីជប់លៀងចឹងទៅបាទអញ្ចឹងពាក្យថា go កិរិយាសព្ទ go មួយហ្នឹងគឺយើងបំបែកបានច្រើនណាស់អញ្ចឹងមានច្រើនជាងនេះទៀតហើយយើងនឹងនាំគ្នាឧទាហរណ៍វានៅក្នុងប្រយោគតែម្ដងឥឡូវនេះយើងមានជា clear ទេនេះជាពាក្យមួយតែឯងហ្នឹងពាក្យហើយដល់ពេលយើងផ្សំជាលក្ខណៈ2 3ពាក្យហ្នឹងយើងហៅថា clear បាទតិចទៀតយើងនឹងរៀនបង្កើតប្រយោគទាំងអស់គ្នាកាលណាយើងបង្កើតប្រយោគវាមានប្រធានវាមានកិរិយាសព្ទវាមាន clear វាមានអនុបត្តិបាទទាំងអស់គ្នាយើងតបន្តិចទៀតមិញខ្ញុំបានបង្កើត clear នឹងបរៀនអ្នកទាំងអស់គ្នាឲ្យបង្កើត clear ចេញពីកិរិយាសព្ទបាទឥឡូវនេះយើងយក clear កិរិយាសព្ទរបស់យើងដើម្បីយកមកបង្កើតជាប្រយោគហើយជាទូទៅក្នុងភាសាអង់គ្លេសទម្រង់របស់ប្រយោគឬក៏យើងហៅថា sentence វាមានទម្រង់បែបនេះវាមាន subject plus verb plus objects បាទ subject គឺជាប្រធានverb គឺជាកិរិយាសព្ទ
ហើយobject គឺជាកម្មបត្តិហើយខ្ញុំដាក់កម្មបត្តិនៅក្នុងវងកញ្ចក់បែបនេះគឺបានន័យថាជួនកាលមានជួនកាលអត់បាទប្រយោគខ្លះមានកម្មបត្តិប្រយោគខ្លះអត់មានកម្មបត្តិក៏បានដែរបាទអញ្ចឹងមិញខ្ញុំមាន clear ដែលប្រើជាមួយនឹងកិរិយាសព្ទ go នឹងមានច្រើនប៉ុន្តែខ្ញុំសូមលើកយកតែមួយមកឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមលើកយក clear ថា go to school go to school បាទអញ្ចឹង go to school មិញបានទាំងអស់គ្នាបានប្រែទាំងអស់គ្នាហើយគឺប្រែថាទៅសាលារៀនបាទ go to school ទៅសាលារៀនអញ្ចឹងយើងយកវាមកផ្សំជាមួយនឹងប្រធានហើយនឹងជាមួយនឹងពាក្យបន្ថែមផ្សេងទៀតអញ្ចឹងប្រធាននេះខ្ញុំដាក់ I បាទ I ប្រែថាខ្ញុំអូខេ I go to school ខ្ញុំទៅសាលារៀន every day ហ្នឹងរៀងរាល់ថ្ងៃឬក៏រាល់ថ្ងៃបាទអញ្ចឹង every day ហ្នឹងវាជាពាក្យសម្រាប់បន្ថែមទេបន្ថែមគេហៅថា extra information ព័ត៌មានបន្ថែមឬក៏ពាក្យបន្ថែមដើម្បីឲ្យប្រយោគនេះនិយាយទៅវាស្ដាប់បានពេញលេញបាទវាមានន័យគ្រប់គ្រាន់បាទអញ្ចឹង I go to school every day បានន័យថាខ្ញុំទៅសាលារៀនរាល់ថ្ងៃខ្ញុំទៅសាលារៀនរាល់ថ្ងៃអូខេអញ្ចឹងគ្រាន់តែ go to school នេះយើងបានយកមកបង្កើតជាប្រយោគបានមួយហើយឃើញទេបានហើយយើងបង្កើតបានប្រយោគច្រើនណាស់ទាក់ទងនឹង clear ថា go to school មួយនេះអញ្ចឹងមួយទៀត go to school ដូចគ្នាប៉ុន្តែខ្ញុំចង់ដូរ subject ខ្ញុំចង់ដូរប្រធានមកជា she ខ្ញុំដូរពី I មក she វិញទាំងអស់គ្នាចាំបានទេថាកិរិយាសព្ទដែលយើងប្រើជាមួយ he she ហើយនឹង it យើងត្រូវធ្វើអីគេគឺយើងត្រូវថែម s នេះយើងត្រូវថែម s ឬក៏ es ឬក៏ដូរ y ទៅ ies ប៉ុន្តែក្នុងករណីនេះ go ដោយសារវាបញ្ចប់ដោយអក្សរ o អញ្ចឹងយើងថែមតែ es ទេបាទអញ្ចឹងshe អត់មែន she go ទេគឺ she goes វាមាន es បញ្ចេញសំឡេង z she goes អូខេ she goes to school every day អូខេអញ្ចឹងព័ត៌មានទាំងអស់គឺនៅដូចគ្នាយើងគ្រាន់តែថែម es នៅនឹងកិរិយាសព្ទទេដូច្នេះខ្ញុំនិយាយម្ដងហើយម្ដងទៀតថានៅក្នុងភាសាអង់គ្លេសកិរិយាសព្ទគឺសំខាន់ណាស់សំខាន់ជាងគេបើសិនជាយើងចេះកិរិយាសព្ទកាន់តែច្រើនយើងនឹងចេះនិយាយភាសាអង់គ្លេសលឿនបាទអញ្ចឹងពាក្យផ្សេងដែលក្រៅពីកិរិយាសព្ទហ្នឹងក៏យើងត្រូវចេះដែរប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវយល់ហើយនឹងចេះកិរិយាសព្ទឲ្យច្រើនសិនបាទដើម្បីយើងយកមកបង្កើតប្រយោគយើងយកមកបង្កើត clear ហើយកាលណាយើងចេះបង្កើត clear បង្កើតប្រយោគហើយយើងនឹងបែកលឿនឆាប់ចេះនិយាយឆាប់ចេះសរសេរអូខេអញ្ចឹងបកមកវិញគឺ she goes to school every day បានន័យថានាង she នឹងនាងប្រើចំពោះភេទស្រីនាងទៅសាលារៀនរាល់ថ្ងៃឃើញទេយើងប្រើដូចគ្នាទាំងអស់ខុសតែប្រធានទេអញ្ចឹងបើសិនជាយើងចង់ដាក់ប្រធានផ្សេងប្រធានយើងមានច្រើនមាន7ណោះយើងចង់ដាក់មួយណាក៏បានដែរយើងមាន I we you they he she it បាទអញ្ចឹងប្រធានរបស់យើងមាន7នេះហើយវាមានក្រៅពីនេះផ្សេងទៀតជាពាក្យជាកន្សំនាមប៉ុន្តែវា7នេះគឺជាសព្វនាមគេហៅថា subject pronoun អញ្ចឹងយើងរើសមួយយកមកដាក់មកអូខេអញ្ចឹងយើងដាក់មួយណាក៏បានដែរឧទាហរណ៍ថាយើងអត់ចង់ដាក់ I ទេយើងចង់ដាក់ you អូខេអញ្ចឹងយើងយកវាមកដាក់មក you go to school every day អញ្ចឹង you ប្រែថាអ្នកអញ្ចឹងយើងប្រែថាអ្នកទៅសាលារៀនរាល់ថ្ងៃអូខេឬក៏យើងចង់ដាក់ប្រធាន day ប្រែថាពួកគេយើងដាក់ they go to school every day អញ្ចឹងពួកគេទៅសាលារៀនរៀងរាល់ថ្ងៃអញ្ចឹងពេលដែលយើងរៀនបំបែករៀនជំនួសវាតាមវិធីនេះគឺធ្វើឲ្យយើងឆាប់ចេះនិយាយឆាប់ចេះសរសេរលឿនអូខេហ្នឹងហើយអញ្ចឹង
បើយកឧទាហរណ៍មានតែពីរប៉ុណ្ណឹងហើយ clear ដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាមិញហ្នឹងយើងអាចរៀនបង្កើតបន្ថែមច្រើនជាងនោះទៀតបាទអញ្ចឹងអានេះគ្រាន់តែខ្ញុំលើកជាឧទាហរណ៍មកជាងាយងាយដើម្បីឲ្យគ្នាយើងឆាប់យល់ហើយអាចយកទៅបំបែកខ្លួនឯងបានអូខេអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាទាំងអស់គ្នាមានចម្ងល់ឬក៏ចង់ឲ្យខ្ញុំបង្កើតវីដេអូទាក់ទងនឹងអីទៀតអាច comment បានហើយនៅពេលដែលខ្ញុំមានពេលទំនេរខ្ញុំនឹងធ្វើវីដេអូបន្ថែមបាទអរគុណច្រើនជួបគ្នានៅមេរៀនក្រោយបាយបាយ